đâm thằng này đâm bay đưa mấy chứ. Ba chú rêu xuống bộ ngoài bộ tài giấy trị năng lực phong đáy vừa tận lọt một càng video thông mây rồi bỏ khen tội bởi nhà cư thay nâng đôi chì nhầm bàn này dây khuôn video không khai nâng chấn thay nhầm một thọt video muối nơi bà xa Tum Paing Preus nên như các bạn bắt đầu cố đài hái có rịp chậm bằng cách phương để xa ta bằng cách phương nâng lại nâng mục tràn mệnh tên đó phải mục tràn nhầm bằng cách phương là chết áp xài miệng bỏ bọ cho mình sẽ làm tới đảm bởi em muốn không bị tài chứng ngài chấn ok chứ nhầm rịp chậm bỏ tăng sân cứ một pin nhẹ ngay nâng một tí nữa ai đó thầm ấy cứ đôi đi nhóm bàn dây chứ nó không biết đâu không cài nữa ok tôi sẽ làm này biết đâu bật tuộm Thank you.
អីមកអត់ទេជញ្ញុំក៏បានបោះតង់រីករាល់ហើយហើយខ្ញុំចង់ណែនាំតិចបើសិនជាពួកម៉ែបងប្អូនចង់បានសម្ភារៈបោះតង់ទេអាចតេតងទៅខាងខ្មែរកោគឺគាត់មានសម្ភារៈបោះតង់ច្រើនច្រើនមានទាំងតង់មានទាំងសម្ភារៈផ្សេងផ្សេងសម្រាប់ការដើរព្រៃគឺខ្ញុំមានលីងគាត់នៅខាងក្រោមអាចឆាតទៅគាត់ក៏បាន Telegram ទៅគាត់ក៏បានហើយក៏មានលីងសម្រាប់មើលសម្ភារៈមួយចំនួនទៀតអាចចុចទៅមើលបានអូខេអញ្ចឹងមានតែប៉ុណ្្នឹងសួស្តីកញ្ញាហើយអញ្ចឹងសួរទីបេជំនួមមកការការចូលព្រៃអីអញ្ចឹងណាពេលដែលបានចូលព្រៃអញ្ចឹងមានអារម្មណ៍មិនដែរមានអារម្មណ៍ថាវាផ្លាច់ជាងនៅផ្ទះឬក៏ដូចជានៅផ្ទះវាផ្លាច់ជាងនៅផ្ទះវាផ្លាច់បែបម៉េចដែរកញ្ញាហើយវាស្ងាត់ល្អស្ងាត់ល្អស្ងាត់នោះលើសត្វអីយំទៅទៅសត្វយំមិនមានយំមកវិញណាសត្វរីហ៎មែនត្រកញ្ញាហៅអីគេអានឹងអូផ្លៃផ្លៃមែនតើអូយចូលព្រៃមានតែប៉ុណ្្នឹងគឺបាន2នាក់អញ្ចឹងខ្ញុំគ្រាន់ប្រុកផ្លៃខ្លះមកនៅម្នាក់ឯងតែតោតែតោតែតោល្មមអូខេអញ្ចឹងខ្ញុំក៏ចាប់ដើមរៀបចំដាំបាយឬក៏ធ្វើម្ហូបចឹងដោយសារតែមេក៏ស្រួលដែរនឹងស្ថានភាពហ្នឹងចាំស្រួលហ្នឹងអត់បានបាយញ៉ាំទៀតឡូវហ្នឹងអត់មានមីសគួរផងយ៉ាប់តែម្ដងអូខេអញ្ចឹងខ្ញុំរៀបចំដាំបាយណាឡើងទេយកទៅទេយីទៀតទេត្រូវយីថាទៀតឡើងទៅមកអត់មើលរំទេឡើងយីអត់មកផុតទេអត់ទៅដល់ទៅទៀតតែចាញ់ហ្នឹងខាងខ្ញុំបិចាញ់ក្រៅរំទៅថាជានៅឆ្នាំហ្នឹងស្ងាត់ខ្ញុំគុំចាញ់ការយើងដើរធ្វើធម៌មុនលោកគ្រូហ្នឹងគាត់ចេះពេទ្យបាទជាបាលគាត់ចេះឆ្នាំខ្វាយគាត់ចេះតែអញ្ចឹងក៏អត់បាច់ទៅពេទ្យណាបាទមើលលោកគ្រូហើយពីណាក្នុងព្រៃគាត់ចេះមើលបាលគ្រូក្រមដាក់ឆ្នាំចាក់ឆ្នាំអត់ទេអីនៅសិក្សាឡើយហីអត់ទេខ្ញុំគឺអត់ទេបាទនៅធ្វើត្រៃចិញ្ចាដែរអូខេជួយខ្ញុំក៏មានរឿងចង់និយាយតិចដែរគឺខ្ញុំមកក្នុងថ្ងៃហ្នឹងគឺអត់ឆ្ងាយទេពីភូមិគឺវាមិនមែនលក្ខណៈថាភូមិទេកន្លែងហ្នឹងគឺផ្ទះដាច់ជាយ៉ាងហើយនៅឯប្រាសាទហ្នឹងក៏មានផ្ទះអ៊ំស្រីមួយគាត់នៅទីអ្នកតាខ្ញុំគាត់នៅទីអ្នកទេដល់ពេលហ្នឹងខ្ញុំក៏ប្រហែលជាឆ្ងាយពីផ្ទះប្រហែលជា100ម៉ែត្រខ្ញុំមកសម្រាប់ឯប្រាសាទដល់ពេលហ្នឹងក៏បានសុំគាត់មកកាត់ភ្លើងកន្លែងហ្នឹង
ដើម្បីដេញងូផងដាំបាយផងនិងដាំទឹកផងគាត់ថាអាចបង្កាត់បានអត់អីទេយើងក៏អរគុណគាត់ហើយក៏អរគុណគាត់មែនទែនសម្រាប់នូវធុងទឹកមួយហើយនឹងទឹកទៀតពេញប៉េះតែម្ដងដល់ពេលនេះខ្ញុំក៏អត់ដឹងថាគួរនិយាយអីពីអ្នកដល់ពេលដាំបាយដាំទឹកគួយហើយក៏មានតែអង្គុយអង្គុយហើយក៏មើលមុខគាត់សើចសើចហើយក៏គិតថានឹងធ្វើម្ហូបបន្តគឺថាបានញ៉ាំដោយសារតែម៉េចកົບកោគ្រឿគ្រឿដែរគឺក៏គ្រឿក្រែងមែនតែនបើសិនជាយប់នឹងភ្លៀងខ្លាំងក៏ល្អដែរមើលតែត្រជាក់ស្រួលដោយសារតែម៉េចភ្លៀងអឺជួយអបអបើសិនជាម៉េចភ្លៀងជួយជាក់អញ្ចឹងខោគេដៃគាត់លពើហ្មងតាមស្រួលឈាមតោមកតាមផ្លូវឯងឡំអោមចេះតែនិយាយអត់អោបទេតាមក្រួយអត់ទេអូម៉ែខ្ញុំជឿជាក់គាត់អត់អោបទេស្ងាត់ដល់ពេលយំដល់ពេលនឹងមានរំស្ងាត់ស្ងាត់ជាងុំហើយក៏ឮដូចជាសត្វល្អិតដូចជាសត្វរៃសត្វចង្រិតនិងសត្វប្រពេចជាប្រពេចអីហ្នឹងយំប្រហែលជាជាអោបអោបពេញប្រៃនឹងតាមដងហើយក៏ផុតពីសត្វយំហើយក៏ឮកោលន់ត្រិលត្រិលត្រិលខ្ញុំក៏លន់ហើយក៏មានតែខ្ញុំពីរនាក់ណាដែលអង្គុយប្រាច់គ្នាដូចជាសត្វអាសាអាស័យដែរអូតែបោះតង់គ្នាច្រើនដល់ពេលហ្នឹងមកពីរនាក់មានអារម្មណ៍ថាប្លែកដែរបានគ្នាប្រាច2នាក់ហេ2នាក់មិនតែឯងទេណាដើម្បីមានកម្លាំងឈាមតោដុបទៅផ្ទះវិញហើយពីណាអ្នកផ្លាក់សាច់ហ៎បើសាច់ប្រឡាក់អត់ឆ្ងាញ់ហើយធ្វើហូបមិនឆ្ងាញ់ចាធ្វើឆ្ងាញ់ទេណាអើយបងប្អូនគឺឃ្លៀងផងអញ្ចឹងយើងអត់ចក្រានហ្គាសដោយសារតែអត់ចក្រានហ្គាសយើងប្រើអុសភ្លើងនៅពេលអុសភ្លើងឃ្លៀងមកមានអីយកអោដុំនឹងរត់ចូលកន្លែងទៅចក្រានលើក៏បានគៀនសាច់ដែរសាច់មិនគិតថាគៀនខែមបាន4-5ដុំទៀតដើម្បីហុកបាយតែដល់ពេលឥឡូវភ្លើងក៏រត់ខ្លាញ់ទៅខាងសាច់ក៏ខ្លោចបាយក៏ខ្លោចទៀតមើលមុខអ្នកដាំបាយខ្លោចមុនហើយញ៉ាំដាំបាយខ្លោចយើងឈប់ដាំបាយខ្លោចឥឡូវគាត់ដាំបាយខ្លោចម្ដងមកវិញខ្ញុំទៅម្ដងសើដាំបាយខ្លោចដល់ថ្នាក់នឹងបាទអញ្ចឹងញ៉ាំបាយជាមួយពួកខ្ញុំតែម្ដងគឺមានបាយមួយឆ្នាំងអត់មានចានស្លាប់ព្រីទេអូអត់មានចានមានតែស្លាប់ព្រីហើយហូបមួយឆ្នាំងនឹងតែម្ដងគឺធ្វើបែបតាមធម្មជាតិ
ដោយសារតែយើងប្រឆាំងជាមួយធម្មជាតិពេកក៏អត់កើតទៅជឿទៅខ្ញុំបងប្អូនគឺយើងត្រូវតែចេះសម្របតាមធម្មជាតិអីអញ្ចឹងណាអូខេអញ្ចឹងខ្ញុំបាយជាមួយពួកយើងទាំងពីរនាក់តែម្ដងគឺបែបនេះបងប្អូនដោយសារតែយើងចូលតង់មួយពីរនាក់អានោះគឺជាម៉ោងបាយម៉ោងបាយដូចជាពួកម៉ែបងប្អូនបានមើលដែរស្ថានភាពនៅខាងក្រៅគឺមេឃភ្លៀងខ្លាំងសំបីតើខោអាវក៏អត់មានស្លៀកដែរខោអាវខោនឹងលៀកខោសើមឯងយើងសុខចិត្តថាចំណាយតង់ខ្ញុំឲ្យសើមចុះខ្ញុំគេតង់សើមក៏អត់អីដែរហើយគាត់គេតង់ស្ងួតប៉ុន្តែឥឡូវបាយសិនក៏មកទៅគិតក្រែងពីកញ្ញាអត់ញ៉ាំបាយទេមែនបាយឡាក់ហើយឡាក់លៀកឲ្យហីញ៉ាំបាយឆ្នាំងមួយខ្ញុំអញ្ចឹងអត់ឲ្យញ៉ាំខ្ញុំទេខ្ញុំខាងមួយធម្មជាតិយើងចេះសម្រាប់ធម្មជាតិទៅគិតទៅមកបោះតង់កណ្ដាលភ្លៀងនេះគិតថាអូយនៅស្ទះមិនក៏មិននៅនៅស្ទះស្រួលអត់ទៅទឹកភ្លៀងហើយក៏អត់ប្របាកអង្គុយតែមើលទៅទូចុចទូរស័ព្ទចង់ដើរព្រៃណាមេឃភ្លៀងសើមគេស្កក់អីចឹងគេកដាប្រៃទៅខ្លះទៅអាចនឹងប៉ះហើយនៅពេលខ្មោចលងអីអញ្ចឹងប្រថាបបាននិយាយទៀតតែនិយាយទៀតអត់មានធំអីអត់ស្អាតនេះធំខ្ញុំគិតថាធំដូចជាខ្លាំងអរិមានសាច់កូនទៅដឹងទិញយល់ឡំទេខ្លាំងទេខ្ញុំនរំថ្ងៃដាំបាយឬមិនមានជាតិអីចោះតាមរកតាមខ្លួនឯងនេះអីអ
ជំរាបសួរពុកម៉ែបងប្អូនតាយាយចូលមកកានពេលព្រឹកថ្មីគឺឥឡូវហ្នឹងគឺម៉ោង6ដូចជា6:37ហើយមើលទៅហើយក៏ការដែលខ្ញុំភ្ញាក់ពីព្រឹកខ្ញុំអត់បានជាថតទេដោយសារតែខ្ញុំគិតថ្មីច្រឡះដល់ពេលហ្នឹងទៅក៏ចាប់ដើមអង្គុយបន្តិចដល់ពេលអង្គុយបង្កាត់ភ្លើងចូលឡើងចូលឡើងមេឃឆ្អឹងងឹតស្លុបស្លុបឥឡូវមេឃធ្លាក់ភ្លៀងទៀតហើយខ្ញុំក៏អត់ដឹងថាអាចនឹងរៀបចំឲ្យបានត្រឡប់ទៅផ្ទះវិញកើតឬក៏មិនកើតដែរមានតែរងចាំមើលស្ថានភាពនៃទឹកភ្លៀងបើសិនជាមានចង់ភ្លៀងមួយថ្ងៃទៀតខ្ញុំថតទៅតែមួយថ្ងៃពេញទៀតថតទៅថតទាំងអស់មកចង់ដឹងថាភ្លៀងដល់កម្រិតណាអីចឹងណាអូខេតែញ៉ាំមួយខ្វែជាមួយខ្ញុំសិនកញ្ញាញ៉ាំមួយខ្វែកញ្ញាណែអូនណែមកទៅហើយអូនមានអារម្មណ៍មិនដែរដល់ពេលមកបោះតង់វានឹងវាលក្ខណៈថាវាជួបភ្លៀងអីចឹងហានិភ័យហានិភ័យហើយក្រណភ្លៀងសហានិភ័យបានទៅមកចំពោះបងអត់ទេជារឿងធម្មតាដែលថាតើជួបប្រជារាប់រយពាន់ដងម៉ឺនដងអស់ហើយដល់ពេលទៅគិតថាវាជាធម្មតាយើងមិនអាចខាងជាមួយធម្មជាតិបានទេមិនចង់ភ្លៀងភ្លៀងទៅយើងគិតអីចានេះបោះតង់ទៅអីនេះយើងមានកយើងមានបាយទៅហូបទៅនេះទៅអូខេគឺយឺមមិញនិយាយត្រង់គឺគាត់ខាងខ្ញុំមកយឺមមិញគឺពេលដែរមិនឃ្លៀងយឺមមិញបានផត់ពេលយប់ហ្នឹងគឺដោយសារតែកាមេរ៉ាវិកាដល់ពេលគេក៏ស្រាប់តែឃ្លៀងខាងមែនទែនឃ្លៀងរហូតដល់ម៉ោង23ម៉ោង23ទឹកហូរដាបពេញដីហើយក៏អាតង់ថ្មីយើងអាលឿងនៅខាងហ្នឹងវាដក់ទឹកផាយជាមិនចេញកាមដល់ពេលទៅខ្ញុំទៅពីរនាក់គេងតង់មួយពីរនាក់ទៅដោយសារតែខ្ញុំមកលើទួលវាអត់ទៀតទឹកអញ្ចឹងខ្ញុំចង់និយាយបែបហ្នឹងហើយកញ្ញាមានអីចង់និយាយនិយាយមកចុងក្រោយវាជាសាច់គឺខ្ញុំមកចង់ជិនខ្លួនឯងនេះដោយសារតែមានមនុស្សមកក្បែរខ្លួនខ្ញុំមកគាត់មកជាមួយខ្ញុំកាលពីមកគាត់ដូចល្អឯងដល់ពេលមកដល់ឃើញមេឃងឹតអញ្ចឹងទៅខ្ជិលតាមមេឃដល់ពេលទៅខ្ញុំក៏អត់ដឹងថាគិតមិនដែរបើខ្ញុំមិនធ្វើហុកខ្លួនឯងទេគឺបាត់បាយហ្នឹងហើយអញ្ចឹងខ្ញុំត្រូវតែធ្វើខ្លួនឯងចំពោះពីតែមិនឧបសគ្គបងប្អូនហ្នឹងហើយគឺកុំដាច់ជាមួយនេះហ្នឹងហើយខ្ញុំនិយាយលេងទេហើយបើសិនជាបងជិនសាច់អូនញ៉ាំទេញ៉ាំបាយអត់ហូបហូបអាចជួយមកកូនឯងមិនជិនសាច់ញ៉ាំបាយខ្លួនឯងបើអត់ជិនពេលឡើយទេខ្ញុំជឿជាក់ថាបន្តិចទៀតនេះភ្លៀងខ្លាំងដល់ពេលភ្លៀងខ្លាំងហើយទឹកហូរពេញកន្លែងអស់ហ្នឹងសំបីតបាយបានញ៉ាំផងអញ្ចឹងគេត្រូវជិនសាច់ឲ្យហើយកុំឲ្យមិនភ្លៀងទាន់អញ្ចឹងខ្ញុំគិតទុកមុនរហូតអ្វីក៏ដោយខ្ញុំគិតទុកតាំងពីខ្ញុំមកពីផ្ទះសំបីតែមេឃភ្លៀងហ្នឹងក៏ខ្ញុំដឹងថាមេឃភ្លៀងដែរដល់ពេលហ្នឹងទៅមែនមេឃភ្លៀងមែនដល់ពេលយប់មិញខ្ញុំដឹងថាខ្ញុំដេកងងាមែនដោយសារតែភួយមានតែមួយអញ្ចឹងខ្ញុំសុខចិត្តលះបង់ដើម្បីឲ្យអាយដលឬក៏ហ្វេនរបស់យើងអីអញ្ចឹងខ្ញុំចង់និយាយបែបហ្នឹងពួកបងប្អូនគឺពីល្ងាចមិញឲ្យដាំបាយឲ្យដាំបាយម្ដងផងមួយខ្ញុំខ្លោចពេញបាត់ឆ្នាំថាខ្ញុំដាំបាយដាក់ស្ករគាត់មកមួយខ្ញុំម្ដងដាំបាយដាក់ស្ករដែរធ្លាប់ទៅមួយខ្ញុំម្ដងដែរកាលតែធូរតែព្រមមកទៅកាលហ្នឹងអត់មានស្អីទេទៅដូចជាកាលហ្នឹងទៅអង្គុយមើលបងអ៊ុំស្រួលហ្នឹងដើរមួយគេតែគាត់អីលយទៀតថាបាយកុំដាំហូបកុំធ្វើចាំទៅហូបស្រាប់ទេនៅបែបនេះខ្ញុំគិតថាអត់ចង់យកជីគ្នាទេនឹកឃើញមិនបានទៅសົບខ្ញុំមកទេឬក៏គិតអីខុសខ្លួនអូខេអញ្ចឹងវគ្គញ៉ាំបាយគឺដាំបាយមួយឆ្នាំប៉ែគឺអត់ខ្លោយបាយហើយក៏ជិះសាច់គោគឺសាច់ខ្ញុំប្រឡាក់មកប្រទេសប្រហែលជា6ខាំដល់ពេលទៅក៏យើងធ្វើជា2ពេលដូចជាអត់អស់ទេគឺនៅសល់ទៀតប៉ុន្តែ
ដល់ញ៉ាំបាយសិនញ៉ាំបាយហែងអាប្រហែលជាមេរៀងស្ងប់ទឹកភ្លៀងហើយក៏គិតថានឹងដើរថតតាមនឹងបន្តិចហើយថតតាមនឹងបន្តិចហើយនឹងរៀបចំសាតង់ត្រឡប់ទៅផ្ទះវិញតែម្ដងដោយសារតែគាត់មកកុំសើបានយូរដែរអូខេអញ្ចឹងបន្តទៅញ៉ាំបាយរីករាល់ហើយខ្ញុំក៏បានសម្រាកមួយសន្ទុះហើយក៏រៀបចំចានឆ្នាំងដើម្បីដាក់ចូលក្នុងថង់ក្នុងស្បោងដើម្បីរៀបចំត្រឡប់ផ្ទះវិញហើយប្រហែលជាបន្តិចទៀតខ្ញុំនឹងទៅថតប្រាសាទប្រហែលជាពី3ប្លង់ប្រាសាទពីបុរាណនៅខាងក្រោយហ្នឹងគឺឲ្យពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាហើយយើងមកពីក្រាំងបរុងហ្នឹងគឺមិនឆ្ងាយទេវាជាប្រហែលជាដី6 7គីឡូទេប៉ុណ្ណឹងគឺដល់ប្រាសាទហ្នឹងតែម្ដងហើយប្រាសាទខ្លះហ្នឹងគឺមាន3គឺនៅព្រៃប្រហែលជា400ម៉ែត្រគឺទលេងមែនតើហើយនៅក្នុងហ្នឹងគឺស្រស់ស្អាតហើយនៅខាងមុខហ្នឹងគឺមានតាតាអ៊ំអ៊ំគាត់នៅខាងក្រៅមកផ្ទះពីផ្ទះដែរប៉ុន្តែគាត់នៅតែ2នាក់ទេហើយយកពីម្សិលខ្ញុំបានឆ្លងកាត់ដូចជាផ្លូវកងមាសពេលខ្ញុំជិះមកតាមផ្លូវកងមាសគាត់តែមកដល់នឹងព្រៀមចូលមកដល់ព្រៃហ្នឹងខ្ញុំនឹងថាវិញផ្លូវបាត់ដោយសារតែខ្ញុំមកតាំងពីអាយុ10ឆ្នាំឥឡូវហ្នឹងអាយុដល់22ហើយអញ្ចឹងវា2 10ឆ្នាំនាំខ្ញុំមកម្ដងទៀតអញ្ចឹងណាហើយក៏ចេះហេងអីដល់ផ្លូវបំបែងហ្នឹងក៏បានជួបអ៊ំប្រុសម្នាក់គាត់ជិះម៉ូតូមកពីក្រោយទឹកក៏បានសួរគាត់ថាអ៊ំប្រុសតើផ្លូវណាទៅប្រាសាទត្បៀងប្រាំដល់ពេញទៅគាត់ក៏បានប្រាប់ថាផ្លូវខាងមុខបត់ឆ្វេងបត់ស្ដាំអញ្ចឹងទៅនឹងមានខ្លងទ្វារហើយដល់ពេលទៅខ្ញុំមកតាមគាត់ព្រាវសាក់មើលម្ដងឃើញដូចបំណងអញ្ចឹងហើយក៏មកដល់កន្លែងហ្នឹងរៀបផ្លូវចូលដល់ខ្ញុំចាប់ប្លង់ដបងហ្នឹងក៏បានអ៊ំប្រុសនិងអ៊ំស្រីម្នាក់គាត់ឲ្យធុងទឹកមួយនិងទឹកមកពេត្រូដ៏អស្ចារ្យតែម្ដងគឺយើងដាំបាយផងហូបផងដាំទឹកញ៉ាំខ្វេផងលាងចានលាងឆ្នាំងផងគឺមកសេតតែម្ដងគឺស្អាតស្អាតហើយក៏បានសុំគាត់ថាបង្កាត់ភ្លើងកន្លែងហ្នឹងដើម្បីដាំបាយដាំទឹកដាំអីចឹងណាគឺគាត់ថាអត់អីទេយើងអាចបង្កាត់ភ្លើងតិចតួចបានដោយសារតែដេញមូសដេញអីផងអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថានឹងរៀបចំសាតង់បរិរោះដើម្បីត្រឡប់ទៅផ្ទះវិញតែម្ដងអូខេអញ្ចឹងចាំទៅជួបខ្ញុំទៅ2នាក់នៅសកម្មភាពខាងមុខទៀត